ចង់និយាយថាវីដេអូនេះផ្ដាំទៅលើកទៅចិត្តបងត្រីកណាស៊ូស៊ូបងសៃ អឺអីយ៉ាយ៉ាយ៉ាអឺមានអីនិយាយទៀតមក បងសៃនៅទីខ្ពស់បងសៃមានមុខចំនួនច្រើនបងសៃមានសម្ពាធអូអញ្ចឹងឯងអញ្ចឹងបងសៃទៅទៅស៊ូស៊ូណាកុំចោះចាញ់លើអត់បងសៃត្រីកណា ហើយចុះខ្លួនឯងមានសម្ពាធអត់ចោះ ដូចខ្ញុំអញ្ចឹងរាល់ថ្ងៃខ្ញុំស្អាតអញ្ចឹងមានអ្នកចំណែនច្រើនមានអ្នកនិយាយដើមមានអ្នកឈ្នានីច្រើនប៉ុន្តែខ្ញុំអត់ខ្វល់ទេខ្ញុំមិនដែរយកស្ដីគេដាក់ក្នុងខ្លួនទេ អឺនេះបានត្រូវអីហើយឥឡូវមានអីផ្ដាយផ្ដាំទៅបងត្រីដាណាទេ បងស្រីស៊ូស៊ូ វីដេអូហ្នឹងខ្ញុំសូមផ្ដាំទៅដល់គូព្រេងរបស់ខ្ញុំមិនបាច់អោតក្បាលមកទេយល់នៅ ហើយល្មិចបានជាមិនឲ្យគេមកអញ្ចឹង ព្រោះអីរាល់ថ្ងៃហ្នឹងខ្ញុំអាចរស់នៅតែម្នាក់ឯងបានហើយ និយាយទៅមនុស្សស្រីបានតែអញ្ចឹងតែឯងមកតាំងតែខឹងបន្ទោសតាឈ្មោល មិនបាច់មកទេ កុំយកខ្ញុំទៅប្រៀបធៀបនឹងគេ អឺហើយល្មិចបានមិនឲ្យទៅប្រៀបធៀបនឹងគេអញ្ចឹង ព្រោះថាបើប្រៀបធៀបនឹងគេគេប្រកាសជាស្អាតជាងខ្ញុំប៉ុន្តែខ្ញុំជាមនុស្សល្អ មួយស្អាតមួយល្អដល់កធ្វើម៉េចទេខ្ញុំ ហើយ មុខអញ្ចឹងសោះធ្វើឲ្យបេះដូងខ្ញុំទ្រុះទ្រាយអស់រលីងចុះមុខយ៉ាងម៉េចទើបធ្វើឲ្យបេះដូងបងឯងមិនធ្លុះ មានល្មិចនិយាយទៅពិបាកពយល់បន្តិចទោះឲ្យឃើញជាក់ស្ដែងណា មិនមុខប៉ុណ្ណឹងធ្វើឲ្យបេះដូងបងឯងខ្ទេចបានណា ហើយលៀនដាតមកធ្វើអីខ្ញុំភ័យចង្អុលមុខឥឡូវហើយ យើងណាកំប៉ិនពេកបើស្រឡាញ់ប្រាប់ថាស្រឡាញ់ហើយមកយ៉ាត់មានអ្នកស្រឡាញ់បានយល់អត់ ហើយចាអីតាអញ្ចឹងតាំងតែខ្ញុំប្រឹងអស់ស្រ័យលើហើយ មិនហើយពូជួលមាត់ហើយនិយាយលូឡាលេងរាល់ថ្ងៃហ៎ មែនអីតែខ្ញុំដូចមិនដែលឃើញ ឯងចូលមើលច័ន្ទធឿន អីរួមឃើញទេហើយសេរីច្រូតស្រូវច្រូតអីនៅ ច្រូតស្រូវច្រូតអង្គហើយទំហើយមិនតាន់បោកបែកនេះហើយទេណាជួលគេច្រូតអាម៉ាស៊ីនច្រូតឆ្មៅហ្នឹង អាម៉េចទេម្ដងច្រូតស្រូវម្ដងច្រូតស្មៅខ្ញុំនៅតែមិនយល់ ឯងចូលមើលច័ន្ទធឿន វ៉ាអើយអំបីនឹងអបបែកជួយម៉ាច់អាចអើយម៉ាក់អាចអអូអើយ អីស្អីគេសស្គុះមិញចេះនេះស្ដាប់ទៅដូចឈឺឡាតែតអណោះ ជួយម៉ាក់ដឹកញឹមញឹមញឹមចង់នេះចង់ និយាយទៅមិនដឹងសើចកន្លែងណាអញរោដេប៉ាចូលវាអត់ចោះយ៉ាងណាកុំភ្លេចកាត់ខំសិក្សាដើម្បីអនាគតកូនស្រីគេហើយនិយាយថាទេចំពោះគ្រឿងញៀនអាភៀនកញ្ឆាយ៉ាម៉ាហេរ៉ូអ៊ីនអង់ទ្រីននិងមានមិនទាន់ផ្ទូ ឯងចូលមើលច័ន្ទធឿន